ប្អូនគួរតែយល់អឺចំពោះពាក្យមួយចំនួនដែលយើងប្រើនៅក្នុងអឺប្រទេសជប៉ុនជាពិសេសខាងខាន់សៃអ្នកដែលនៅខាងខាន់សៃណាអញ្ចឹងចំពោះពាក្យដែលយើងត្រូវត្រូវយល់ទៅក្នុងថ្ងៃនេះគឺ している しているនៅខាងខាន់តម្ដងពាក្យច្រើនគឺខាងតូក្យូគឺគេនិយាយថា 何をしてる何をしてるតើកំពុងធ្វើអ្វីអញ្ចឹងតើកំពុងធ្វើអ្វី 何をしてるនៅខាងខាន់សៃគឺគេមានភាសាតាមតំបន់របស់គេខាងខាន់សៃដូចជាខាងអូសាកាខាងក្យូតូឬក៏ខាងកូបេពីច្រើនគឺគេតែងតែប្រើប្រយោគបែបនេះ 何をしてん何をしてんឬក៏何をしとឬក៏何をしとん何をしとんអញ្ចឹងពាក្យているទៅជាតនទៅជាតោទៅជាតនអត្ថន័យគឺដូចគ្នាណាអញ្ចឹងអត្ថន័យគឺតែមួយទេតើកំពុងធ្វើអ្វី何をしてん何をしてるស្មើនឹងពាក្យ何をしてん何をしと何をしとんអញ្ចឹងអត្ថន័យដូចគ្នាអញ្ចឹងបងប្អូនដែលនៅខាងខាងសៃនៅពេលដែលគេនិយាយបានហ្នឹងគឺយើងនឹងយល់ថាប្រយោគហ្នឹងគឺជាភាសាជប៉ុននៅខាងខាងតខាងតូចគឺដូចគ្នាណាគឺដូចនឹងពាក្យ 何をしてる何をしているអញ្ចឹង 何をしてるមួយទៀតក៏គេប្រើ 何をしてるគឺគេលុបអ៊ីហ្នឹងអ៊ីហ្នឹងចោលអញ្ចឹងខាងខាងសៃក៏គេនិយាយបែបនេះដែរ 何をしてしてる OK 何をしてるអញ្ចឹងអ៊ីហ្នឹងគឺអត់មានទេអញ្ចឹងក៏មានប្រយោគបែបហ្នឹងក៏គេនិយាយដែរអញ្ចឹង OK ចង់ចាំបងប្អូនគ្នាជួបគ្នានៅវីដេអូក្រោយទៀត។